នេះប្រយ័ត្នមុតអើយអើយ ហេហេ អើយ Hello បងអឺបងខ្ញុំជិះស៊ីក្លូនហ្នឹងអូអញ្ចឹងស៊ូគាត់ធ្វើស៊ូគាត់ពូជិះទៅណាអញ្ចឹងហើយពូគាត់ចេះនិយាយអត់ចាដល់គ្នាថ្ងៃនេះគេហៅខ្ញុំមកជិះស៊ីក្លូជិះកណ្ដាលសាគួរឲ្យខ្លាចបងខ្ញុំជិះស៊ីក្លូនត្រូវអត់អូជិះស៊ីក្លូកណ្ដាលសាគួរឲ្យខ្លាចគួរឲ្យខ្លាចអូយខ្ញុំមិនដែលជិះលើកទី1នេះពូមានស្រោមមុខអីអត់ពាក់ស្រោមមុខខ្មាស់គេពូជិះស៊ីក្លូកណ្ដាលសាអញ្ចឹងមិនដែលខ្មាស់គេដូចខ្ញុំអត់ អូខ្ញុំខ្មាស់គេហ៎ពូពូសបាយស្អីខ្ញុំឡើងញ័រខ្មាស់គេគេមើលមុខព្រាតនេះអូយដល់គ្នាជិះស៊ីក្លូចឹងស្អាតតើមុខអូយសាហាវទៀតហើយអញខ្មាស់គេអូយបានចេញមកដល់ក្រៅលេងមានមនុស្សហើយ OK អ្នកគ្នាដល់ហើយទឹកចឹងអ្នកគ្នាចង់មកមើលតន្ត្រីកណ្ដាលទឹកតន្ត្រីអណ្ដែតទឹកទឹកខ្ញុំអត់ចេះតែនិយាយណាកណ្ដាលទឹកថតឆាកឲ្យមើលផងកណ្ដាលទឹកឲ្យបេះបិទនេះនេះប្រយ័ត្នមុតអើយ អូអ្នកគ្នានៅ floating dark ឆាកអណ្ដែតទឹកនៅ Aeon 2អ្នកគ្នាថ្ងៃទី21 22 23អ្នកគ្នាមានតារា rapper មកដែរគឺបង Rango ហើយនឹង Lil KZ ហ្នឹងហើយអ្នកគ្នាចឹងជួបគ្នាថ្ងៃទី21 22 23ហើយមាន ជិះ Cyclo ទៀតចឹងអ្នកគ្នាមិនបាច់ចាំដើរហត់អស់កម្លាំងចុកដៃចុកជើងអីទេ ជិះ Cyclo មានរហូតដល់15គ្រឿងចាំទទួលបម្រើសេវាកម្មរបស់លោកអ្នកអរគុណច្រើនអ្នកគ្នាជួបគ្នានៅ Aeon 2អ្នកគ្នាbye bye មកអា OK.